យើងរួមគ្នាបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈសូមគុំភ្លេចអនុវត្ត3ការពារ1ពាក់ម៉ាស់2លាងដៃ3រក្សាគម្លាតសង្គមនិងគម្លាតបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅសូមគុំភ្លេចអនុវត្ត3កុំ1កុំទៅកន្លែងមានមនុស្សច្រើនកកក2កុំទៅកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេក3កុំប៉ះពាល់គ្នាយើងអាចនឹងភ្លេចកូវីដតែកូវីដមិនភ្លេចយើងឡើយឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រប់សហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រ